បាទសូមគោរពជូនសុភមង្គលបងប្អូនគ្នាបាទសូមស្វាគមន៍មកកាន់ Channel ច័ន្ទរាលឡានបាទថ្ងៃដែរខ្ញុំបានមានឡាន Highlander 03ប្រភេទម៉ាស៊ីន4ប៉ុង1បាទពណ៌សដ៏ស្រស់ស្អាតមួយគ្រឿងទៀតហើយសម្រាប់ផ្សព្វផ្សាយលក់ជូនដល់បងប្អូនទីចិត្តទីឆ្ងាយទាំងអស់ដែលកំពុងស្វែងរក Highlander ហើយជាពិសេសចង់បានពណ៌សម៉ាស៊ីន4ប៉ុង1បាទឡាននៅស្អាតសំណុំសិនមកជុំពីម្ចាស់ដើមទី1ដែលគាត់ប្រើតិចប្រើថែបាទម្ចាស់ដើមគាត់អ្នកធ្វើការនៅភ្នំពេញហ្នឹងទេបាទអញ្ចឹងការថែទាំជីរាល់ថ្ងៃហ្នឹងគឺគាត់ថែណាបងប្អូនអត់មានទៅកលិតកលាញញីអញ្ញៃទេហើយឡាននេះគាត់លេងចកៀងកុចលេងឲ្យហើយស្អាតក្នុងវិញជាប្រភេទក្នុងលឿងទៀតបាទអញ្ចឹងខ្ចីមែនតើអញ្ចឹងចង់ដឹងថាតើស្អាតដោយការរៀបរាប់អត់បងប្អូនអរគ្នាអាចចំណាយពេល2 3នាទីសិនមកមុននឹងបងប្អូនសម្រាប់ចិត្តមកមើលផ្ទាល់បាទអញ្ចឹងសម្រាប់ឃ្លាំងរបស់យើងគឺយើងមានលក្ខខណ្ឌពិសេសមួយទៀតសម្រាប់បងប្អូនអត់មានលុយគ្រប់ទិញលុយសុទ្ធទិញដាច់យើងមានលក្ខខណ្ឌបងរំលោះសុទ្ធ 100% បាទអញ្ចឹងលក្ខខណ្ឌនៃការបងរំលោះយើងសហការមួយធនាគារដៃគូអញ្ចឹងមើលតកតងនឹងការរំលោះគឺសំខាន់ដល់កម្លាំងរបស់បងប្អូនខូច CVC ខូច Credit អញ្ចឹងបងប្អូនមានចំណូលល្អសមរម្យប្រាក់ខែល្អសមរម្យយើងអាចដាក់ស្នើមកសិក្សាតាមមួយថ្ងៃពីរថ្ងៃអាចរំដកឡានបានហើយហើយអ្នកនៅផ្ទះជួលក៏សិក្សាបានអ្នកនៅតាមខេត្តជិតឆ្ងាយក៏សិក្សាបានដោយមិនចាំបាច់មានអ្នកធនាគារនេះទេបាទអញ្ចឹងគឺលក្ខខណ្ឌល្អពិសេសមែនតើឯកសារនោះគឺសម្រាប់ធនាគារយើងគឺយកតតញ្ញាបានផ្លូវវិសាសបត្តិកំណើត3ធំធំហ្នឹងទៅបើអ្នកលក់ដូរមើលតាមមុខរបរគាត់ទៅអ្នករកស៊ីមើលតាមអ្នកធ្វើការមើលតាមប្រាក់ខែអញ្ចឹងទៅអញ្ចឹងគឺលក្ខខណ្ឌល្អដែលអាចឲ្យបងប្អូនពិចារណាបានបាទសម្រាប់អ្នកដែលគាត់អត់មានលុយទិញលុយសុទ្ធទាំងដុំទេតែគាត់មានលទ្ធភាពរំលោះមួយខែបង200ជាងឬក៏300ជាងគាត់ទៅរួចចាំបងប្អូនគ្នាអាចតំណតរមកខ្ញុំផ្ទាល់តាមលេខទូរស័ព្ទ3ខ្សែស្មាតសេកាមេតហ្វូនឬក៏ Telegram មកឬក៏ឆាតចូលផេកមកបាទខ្ញុំនឹងប្រឹក្សាជូនបងប្អូនបន្ថែមទៀតបាទបាទសម្រាប់ឡាននេះផ្លាលេខវែងថ្មីហើយស្អាតពី5410គាត់បាទយើងមើលផ្នែកខាងមុខគឺលេងចង្កៀងកុចលេងឲ្យហើយហើយហើយស្ត្រីឯភ្លើងស្តុបសញ្ញោគឺលេងភ្លើងដែរបាទលេងហើយដែរណាបាទហើយយើងមើលសបកកង់វិញនៅថ្មីថ្មីល្អណាស់បងប្អូនណាបាទចូល4គ្រាប់នៅថ្មីទាំងអស់យើងមិនបាច់ដូរទេបើទិញទៅចាប់ប្រសាំងប្រើបាទនេះឆ្នាំផលិត2003ពេលម៉ាស៊ីន4បងពុនដល់250,000ទេបងប្អូនណាបាទអញ្ចឹងគឺវាពិសេសសំចៃយើងបានច្រើនណាបាទហើយយើងមើលផុតភាកឡានវិញក៏នៅល្អល្អណាស់បងប្អូនបាទហើយសម្រាប់ការធានាវិញយើងធានាចេញពីឃ្លាំងទៅគឺមូលអត់មានបុកមានប៉ះពីក្រឡាប់កាត់តស្ងោរពាត់ណាបាទធានាជូនបងប្អូនច្បាស់លាស់ 100% បាទហើយនៅមើលផ្នែកខាងក្នុងបាទផ្នែកខាងក្នុងឡានគឺជាប្រភេទក្នុងលឿងបងប្អូនមើលក្នុងលឿងនេះបាទមុខក្លុកកលៀតអីស្អាតអត់មានប៉ះមានបុកទេបងប្អូនណាបាទនេះយើងមើលផ្នែកខាងក្នុងឡានស្អាតលេងមិនញេថាច់ Android កម្រាលតាបឡូបាទគ្រឿងក្នុងអីគឺនៅថ្មីថ្មីស្អាតណាបងប្អូនបាទចាំបងប្អូនយើងដែលគាត់ឆ្លាញ់ពណ៌សណាបាទអញ្ចឹងឥឡូវយើងមើលទៅ03បាទសិន4ផង1បាទតម្លៃថ្លៃធ្នូអីបងប្អូនណាជើងតែខោផ្ទាល់ឬឆាតសួរបន្ថែមទៀតបានទិញដាច់ក៏បានបងមលោះសុទ្ធក៏បានណាបាទអញ្ចឹងងាយទៅតាមលទ្ធភាពបងប្អូនមកបងប្អូនមានលទ្ធភាពទិញសុទ្ធក៏ទិញទៅបើអត់ទេយើងចង់បានយើងអាចលោះលេងទៅបាទមានអីមួយខែ200ជាងឬក៏300ជាងអីហ្នឹងយើងអាចបានឡានយកទៅប្រើប្រាស់ទុកក្រាន់ជីកធ្វើការឬក៏ជីកតាមខេតបាទបាទមកអែមតែម្ដងអត់ត្រូវក្តៅត្រូវខ្យល់ត្រូវភ្លៀងអញ្ចឹងណាបងប្អូនណាមានកូនតូចកូនអីមានសមាជិកច្រើនគឺពិសេសមែនតើបាទយើងមើលតែមត្រីកោននៅល្អទាំងអស់ឆ្នាំសិនមកវានៅបញ្ចុំបាទនេះគឺជាចំណុចសំខាន់ដែលខ្ញុំបង្ហាញជូនបងប្អូនយើងនេះជើងក្រោមទូក្រោមស្អាតអញ្ចឹងណាបងប្អូនមើលអត់មានពុកមានអីទេគឺនៅល្អមែនតើបងប្អូនណាបាទនៅល្អណាបាទជើងក្រោមទូក្រោមស្អាតណាបាទ
ហ្នឹងហើយចឹងបងប្អូនណែតែងតែតាមដានមើលតាមឡាយខ្ញុំដឹងខ្ញុំថតជាខ្ញុំប្រាប់ព័ត៌មានត្រង់ត្រង់ច្បាស់ច្បាស់ជូនបងប្អូនឲ្យខាតពេលច្រើនទេចុះសម្រាប់ប្រិយមិត្តថ្មីដែលជើបទៅតចូលមើលក្នុង Facebook Page ខ្ញុំកុំភ្លេចជួយ Like ជួយ Follow មកម្នាក់មួយទៅនៅលើ YouTube ចុច Subscribe ដាក់កណ្ដឹងទៅបាទនៅលើ TikTok ចុច Follow ឲ្យបេះដូងមកបាទអូខេយើងមកផ្លាក់លេខសាតណាប្រហែលហ្នឹងហើយនៅនេះផ្នែកខាងក្នុងឡានបាទនិយាយរួមគឺថាមុខក្រោយនៅមូលសំណុំអត់មានប៉ះមិនបងកម្ចៅស៊ីងនៅទាំងអស់នេះបងប្អូនណាបាទនេះគឺខ្ញុំថតគឺជាចំណុចសំខាន់សំខាន់នៃឡានណាបាទចង់ធ្វើឲ្យការតេញមកបងប្អូនគឺគាត់មានទំនុកចិត្តខ្ពស់ដែរបាទកុំឲ្យខាតពេលកាលណាយើងអ្នកមើលបងប្អូនខ្លះនៅឆ្ងាយបងប្អូនមិននៅចិត្តទេបាទចឹងហើយយើងមើលឲ្យបានលម្អិតផ្ដាល់ព័ត៌មានឲ្យគាត់ច្បាស់លាស់ចឹងទៅវាចំណេញបានច្រើនចំណេញពេលបាទអានេះគឺផ្នែកទំនប់កង់ស្គូបងប្អូននៅថ្មីល្អណាស់អានេះកូតកញ្ញាញ់បាទអានេះអរងឃើញចឹងបាទនេះគេហៅថាមុខឈូតកូតកញ្ញាញ់បាទកូតកញ្ញាញ់ឃើញហ្នឹងកូតកញ្ញាញ់គឺវារៀងយ៉ាងដប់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 ចឹងហ្នឹងហើយហ្នឹងបាទចឹងហ្នឹងគេហៅកូតកញ្ញាញ់បាទចឹងចឹងបាទហ្នឹងហើយចឹងគឺវាស្រីវាយ៉ាងវើសំចុងហើយចិត្តចូល04ចឹងណាបាទកូតកញ្ញាញ់ហ្នឹងបាទហើយយើងមើលបាទទំនប់កង់វិញឡើងខ្ចីបងប្អូនហ៎មានពុកមានច្រេះទេនេះនេះមើលតួឡានហ្នឹងបងឃើញអញ្ចឹងបើថាយើងកាន់ឡានមួយមួយយើងព្យាយាមយកតាល្អល្អមកផ្សព្វផ្សាយបាទដាក់លក់ជូនបងប្អូនណាបាទឡានគឺតនីទៅលើមូលមូលអត់មានប្រវត្តិប៉ះពៀបុកកាត់តស្ងោររពាស់យើងអត់ទិញយកមកលក់ទេបាទថាបញ្ជាក់ជូនបងប្អូនអញ្ចឹងទៅកុំឲ្យបងប្អូនខាតពេលបាទសុខចិត្តខុសលុយតិចអរាយខលរបស់ចឹងមកបាទចិនតនីចឹងបងប្អូនអស់នេះណាបាទហើយកង់បាទថ្មីថ្មីហើយដូចខ្ញុំនិយាយកង់នៅកាឡាទាំងអស់បាទតែមស៊ីននេះនៅមជ្ឈមរបស់វាទាំងអស់បាទហើយយើងមើលក្លុកកលៀតនេះណាបាទស្អាតថ្មីណាបងប្អូនអស់នេះបាទចឹងបងប្អូនយើងដែលចង់បានពណ៌សហើយម៉ាស៊ីន403ណាបាទ03 version ចុងក្រោយចិត្តចូល04ហើយបាទបន្ទុកវែងខ្ពស់បាទកប់របស់វាហ្មងបាទទីតាំងឡានយើងនៅភ្នំពេញណាបាទអញ្ចឹងបងប្អូនមេមីងទាំងអស់គ្នាបាទគាត់មើលតាម Line តាម Page តាម YouTube TikTok អីចាប់អារម្មណ៍ចង់ទិញដាច់ឬក៏បងរំលោះរំលោះសិត 100% ក្តីបាទតំណែងមកខ្ញុំផ្ទាល់បាទតាមលេខទូរស័ព្ទក៏បានតាម Telegram ក៏បានតាម Facebook Page ក៏បានណាឆាតចូលមកបាទហើយសម្រាប់អ្នករំលោះបាទបងប្អូនមានលទ្ធភាពចូលរួមតិចក៏បានច្រើនក៏បានអត់ក៏បានខ្ញុំនឹងជួយរៀបចំឯកសារបត់បែនតាមនឹងបាទសិក្សាវិញងាយស្រួលតែមួយថ្ងៃពីរថ្ងៃដកឡានបានហើយឯកសារមានអញ្ញាថ្ងៃសេមសាមយកប្លង់ដីប្លង់អីមកសិក្សាទេយកតែចំណូលមុខរបរចាក់ស្ដាយមកនិយាយទេបាទនេះអាឆ្នាំខែកំណើតវាខែ603ប្រមុនអត់នេះបាទណាបាទឡានវាចិត្តចូល04ដែរបាទចិត្តចូលតូចឆ្នាំនេះខ្ពស់ដែរបាទបាទក្រៅម៉ាត់អីឃើញទេស្អាតភ្លឹងតែម្ដងមុនណាបាទអញ្ចឹងយើងឃើញណាបាទគឺថាយកទៅក៏ដឹងថាប្រាស់មិនជាប្រាស់រៀបចំឲ្យច្រើនទេបាទបាទថ្លៃថ្លៃធ្នូអាចជាម្ដងផ្ទាល់អាចជែកគ្នាបានទៀតបាទហ្នឹងហើយអញ្ចឹងឡាននេះបងប្អូនណាបាទស្អាតដូចបងប្អូនភេកំភៃបងប្អូនមើលឡានមកលេងហើយលាងទៅទឹកចាក់ទៅសាំងប្រេងបាទបាទដោយសារតែយើងដាក់ខែនេះខែភ្លៀងងាកភ្លៀងងាកភ្លៀងឥឡូវបងប្អូនបាទឥឡូវយើងមើលផ្នែកកមុកអត់មានប៉ះមានបកទេបងប្អូនណាឃើញហ្នឹងនៅតែមស៊ីននៅកញ្ចៅស៊ីនធ្នើស៊ីនមកមាននៅទាំងអស់តែម្ដងនេះឃើញនៅស៊ីនស៊ីនល្អឃើញនៅមូលតែម្ដងហើយម៉ាស៊ីននៅឆ្ងាញ់នេះបាទឃើញ
មានស្អាតតែនតែនបាទលោកកលៀតអីបាទសំបីតបលឯនៅស៊ីនស៊ីនមកវានេះបាទអញ្ចឹងបានខ្ញុំជម្រាបជូនបងប្អូនទាំងអស់គ្នាថាឡានស្អាតអត់បុកអត់ប៉ះកតស្ងោររវល់តនីចេញពីឃ្លាំងផ្ដិតមេដៃមេជើងជូនបងប្អូនទាំងអស់គ្នាបាទអញ្ចឹងបងប្អូនដែលតាមដានមើលទៅស្រឡាញ់ពណ៌សមើលពណ៌សស្រឡាញ់ខ្មៅមើលខ្មៅព្រោះម៉ាស៊ីន4យើងមានសមានពណ៌កុយមានពណ៌ទឹកប្រាក់ទឹកមាសហើយអញ្ចឹងទៅម៉ាស៊ីន6ក៏មានដែរបាទអញ្ចឹងយើងមានចម្រុះហោហែទេហើយវីដេអូនេះខ្ញុំមានប៉ុណ្ណឹងចាំអាចារ្យបារម្ភចង់បានទិញដាច់បងមលុមលុសតអីសូមកុំស្ទាក់ស្ទើរចិត្តបងប្អូនអាចឆាតចូល Telegram ក៏បានឆាតមកកាន់ Facebook Page ក៏បានឈ្មោះនឹង logo ដូចគ្នាទាំងអស់ងាយស្រួលចំណាំទេបងប្អូនណាបាទអរគុណចាស់បងប្អូនអរគុណវីដេអូនេះមានប៉ុណ្ណឹងអញ្ចឹងអស់ជួបគ្នាមួយខ្ញុំនៅវីដេអូក្រោយទៀតបាទបាយ